ភ្លេងការរងំដៃបងកាន់បិចគ្មានចាំបន្តិចមេរៀនប្រឡងភ្លេងការចាក់ដោតជ្រាបពេញបេះដូងថ្ងៃការនួនល្អងតែបងប្រឡងធ្លាក់ដឹងថាបាត់អ្វីទេខ្ញុំទាយថាបាត់20ឆ្នាំក្នុងគុកមែនទេថ្ងៃអូនការថ្ងៃបងប្រឡង ថ្ងៃអូនរៀបការថ្ងៃបងប្រឡងថ្ងៃស្នួនចូលរងថ្ងៃបងខួតឈាមកាន់វិញ្ញាសាចិត្តអើយភ្លេចហើយមេរៀនចិត្តពីទុំធៀនចង់ជួបចង់កិច្ចពីថ្លៃ ចាញ់បាត់ខ្ញុំទេម្ដាយអូនដៀលបងដូចឆ្កែដូចឆ្មាព្រោះតែវាសនាបងជាអ្នកក្របើមិនចង់ឲ្យកូនរស់ទាំងត្រដរម្ដាយក្មេកបវរអញ្ជើញយកកូនទៅវិញទៅអារហាម ទួងខ្ញុំក្ររហាមអើយគ្មានលុយគ្មានឡានតែក៏មានកិត្តិយសមិនសំណាមកមើលថោកខ្ញុំដូច្នោះណាស់ហើយចយកកូនមេទៅវិញទៅ អត់ទោះបាត់នឹងមានបាត់ស្រីអត់នោះបើមានបាត់ស្រីចំណងជើងគេថាម៉េចនោះ បើទោះជាមានបាត់ស្រីក៏គេមកដាក់មីរហាមដែរសំបីស្រួលស្រួលទៅមែនអីអាសំបីឲ្យឆ្លៀតជេរឯងទៀតឆាតមកថាយើងបែកគ្នាទៅអាត្រូវគ្រាប់ហើយសួរថាឈឺទេគ្រាន់តែឃើញមីសេកមាសមេចង់បោកក្បាលនឹងក្រែស្វាងដូចជាផឹកកាហ្វេជុំឲ្យកោមកវៃឲ្យមកដាក់បាត់ចម្រៀងមកគ្មានណាច្រៀងពីបាត់ម្នាក់ឯងទេវៃស្រួលម្ដងទៅគ្នាឯងសោះនឹងណាអូនឲ្យទៅមួយសង្សារសុំបែកសួរថាឈឺទេសង្សារជេរម៉ែសួរថាឈឺទេគេសុំបែកស្រួលស្រួលខ្មាស់គេរេគ្រាន់តែឃើញមីសេកអូនស្មានដូចផឹកកាហ្វេ ម៉ោង12:00ខ្ញុំគេងលក់មួយស្របហើយសក់កងើបពីគេងដូចគេយកខ្សែភ្លើងមកឆក់នឹងហក់រកទូរស័ព្ទរលឺសំឡេងនេះសេចជន់ចូលមើលឆាតពេលខ្ញុំកំពុងតែមកមើលឃើញឆាតអូនភ្លាមបងឡើងចង់លើកើខ្ញុំផ្ទះមុខខ្លួនឯងសុទ្ធថាយកសក់ទេឬសង្សារសម្បែកសុទ្ធថាអ្នកណាមិនជឿហើយមិនចាំបាច់មកឌឺខ្ញុំខ្មាស់គេស្រាប់ហើយ អាចគួរអីក្បត់ក៏ក្បត់ទៅស្អែកឡើងទៅទិញកៅអៅស្ទីលស្ទីលស្បែកជើងស្ទីលស្ទីលធ្វើខ្លួនដើរញ៉ែស្រីវាមិនដែលរមមួយដែរមិនបាន single ម្ដងទៀតដែរតើចង់ទិញខ្សែក្បាត់ស្បែកជើងខោអាវប្រុសប្រុសទៅទិញហាងណាណាលោកម្ចាស់ទិញមួយថែមមួយហាងសម្លៀកបំពាក់និងស្បែកជើងបរោះណាណាមានទំនិញគ្រប់ប្រភេទសម្រាប់បរោះរួមទាំងមួកខ្សែក្រវ៉ាត់កាបូបដៃសម្លៀកបំពាក់និងស្បែកជើងគ្រប់ប្រភេទទំនើបទាន់សម័យហាងយើងខ្ញុំលោកបញ្ចុះតម្លៃពិសេសគ្រប់មុខទំនិញទិញមួយថែមមួយទំនិញមានគុណភាពខ្ពស់នាំចូលពីបរទេសតើទៅរកឯណាមានសូមប្រញាប់រុះរាន់ឡើងផ្ទះលេខ336 E0 ផ្លូវកម្ពុជាក្រោមជិតស្តុបណានជីងទូរស័ព្ទលេខ016 879 975 012 308 312 097 272 74 93 Hey, it's all about DITWAY.